រឿងខ្មោចដើមចេកភាពបញ្ចប់នាងមិនដឹងរឿងនោះទេអ្វីដែលនាងដឹងគឺប្តីនាងមិនមែនជាអ្នកប្រាប់នាងការពិតនោះទេ3ឆ្នាំក្រោយមកក្នុងឆ្នាំ1992ប្តីរបស់នាងពេលឪពុកគាត់នៅរស់ឪពុកគាត់ទិញដីពីភូមិខ្សាច់ភូមិគាស់ភូមិគ្រួសជាមួយនឹងដីនេះដីមានចម្ងាយផ្លូវរហូតដល់ទៅ42គីឡូម៉ែត្ររហូតដល់ជិត50វាមានចម្ងាយប្រហែល4គីឡូម៉ែត្រឪពុករបស់គាត់បានទិញដីនោះពីភូមិគាស់និងភូមិគោនៅគ្របនៅតាមផ្លូវគាត់បានទិញពីដីកោះងានឪពុករបស់គាត់មិនបានទិញដីនោះទេប៉ុន្តែគាត់មិនដឹងថានៅឯណាទេគាត់បានទិញដីដែលនៅសេសសល់ហើយមានដើមឈើមួយដើមទោះជាយ៉ាងណាពួកគេបានទិញដីនៅខែមេសាឆ្នាំដដែលនេះគឺ2ខែមុនពួកគេបានទិញវាជាយូរមកហើយហេតុនេះហើយបានជាគេទុកដីឲ្យកូនចៅគេទិញដីឲ្យកូនចៅទោះជាយ៉ាងណាដីនោះមិនអាចរកប្រាក់ចំណេញបានទេព្រោះមិនមែនជាឪពុកឬម្ដាយដែលទៅធ្វើស្រែចម្ការទេដល់ដីពេលឪពុកទិញឪពុកក៏ប្រគល់ឲ្យប្អូនស្រីបងស្រីរបស់គាត់ជាអ្នកមើលថែកស្ថានយល់ដូច្នេះកូនរបស់ឪពុកម្ដាយមិនត្រូវទៅធ្វើស្រែចម្ការតែម្នាក់ឯងទេយល់បន្ទាប់មកកូននោះជាប្អូនស្រីរបស់ឪពុកជាអ្នកមើលថែទោះយ៉ាងណានៅឆ្នាំ2001សុខភាពរបស់គាត់កាន់តែយ៉ាប់យ៉ឺនគាត់ចង់រស់នៅលើទឹកដីនៃធម្មជាតិគាត់ចង់រស់នៅលើទឹកដីនៃធម្មជាតិប្រពន្ធគាត់ប្រពន្ធបងថ្លៃជាម្ដាយប៉ុន្តែតាំងពីដើមមកគ្មានកូនណាម្នាក់នៅរស់ដោយសារសង្គ្រាមនោះទេព្រោះពេលនោះមានសង្គ្រាមមានពេលមួយដែលសង្គ្រាមផ្ទុះឡើងឥឡូវនេះមានសង្គ្រាមដូច្នេះពេលនេះសង្គ្រាមបានចប់ហើយដីអស់ហើយមិនមានសង្គ្រាមទេសង្គ្រាមបានបញ្ចប់សង្គ្រាមបានបញ្ចប់សង្គ្រាមបានបញ្ចប់ម្ដាយចង់រស់នៅជាមួយកូនប៉ុន្តែកូនមិនយល់ថាត្រូវទៅជាមួយកូនទេដូច្នេះម្ដាយនិងកូនខ្លាចទៅមន្ទីរពេទ្យពួកគេបានទៅមន្ទីរពេទ្យនៅឆ្នាំ2000មុនពេលមរណភាពរបស់កូនដំបូងរបស់ពួកគេការស្លាប់របស់កូនទី1ហៅថាការស្លាប់របស់កូនដំបូងការស្លាប់របស់កូនទី1គឺនៅឆ្នាំ2000ការស្លាប់របស់កូនទី1គឺជាការស្លាប់របស់កូនទី1ដូច្នេះយើងមិនដឹងថានឹងមានអ្វីកើតឡើងបន្ទាប់ទេពេលអាកុំចេញពីស្រុកទៅធ្វើការពេលអខំទៅធ្វើការម្ដាយរបស់គាត់នៅរស់នាងថាចង់ត្រឡប់ទៅស្រុកកំណើតវិញនាងចង់បាន